ខាងនេះជួនទៅទីបាទពុកតែថ្វាយមកគុំគ្រូបាទដល់ឡាយជួនទៅវិញនោះគឺបាទថ្វាយមកគុំគ្រូរួចរាល់ហើយពេញមិត្តបាទមីចប្រាំឲ្យទឹកបាទមីច្រាទៅហូបគេបាទហូរលហិតពេញសង្វៀនបាយយន់សិនមិញនេះបាទដល់ឈ្នះនួនចំណិត ជួនរាធីនេះគឺលនបញ្ញាបាទហើយឲ្យទឹកហើយនៅក្រុមនេះធុនចម្រុងបាទសង្ឃតាជាកីឡាករបាទកំពុងឡើងជើងពិសេសគឺធុនចម្រុងនេះបាទដែរចាញ់នេះជិត20ដងហើយបាទឥឡូវនេះយើងមកមើលបាទជួបគ្នាលើកនេះយ៉ាងម៉េចបាទគូនេះបើឈឿនល្បីចូលដៃថៃរាធីនេះគឺអាចសឡប់ទៀតហើយបាទឈឿនថៃរាធីបើចូលកែងឈឿនល្បីក៏អាចទៅដូចគ្នាយើងទៅយើងមានផ្លែដូចគ្នាបាទមានផ្លែគ្នាហើយបាទ ជាគូឯងដល់បងប្អូនអូយជើងបងប្អូនពីថៃរាធីបាទថៃរាធីចង់ជួបឈើល្បីឈើល្បីចង់សងសឹកថៃរាធីអីហើយបាទតតមកជើងពីឈើល្បីតតមកជើងពីថៃរាធីបាទប្រឹងដើរចូលបត់កែងឈើល្បីតែបត់អត់ត្រង់កាត់គាត់ឈឹងក្រោមមួយហាក់មកជើងពីឈើល្បីពេញគួរទៅគាត់មកជើងពីថៃរាធីបាយមិនឡើងបណ្ណា สงสัยจะจับตักได้บ่ล่ะตอดมาเจอพี่พี่อ่าตอดมาเจอพี่ช่วยนาทีอ่าเจ้าไปเชิญเลยไปอ่าเชิญเลยไปได้เจ้าคือปัดไก่ไงได้โจได้โจจังไม่เจ้ตอดมาเจอโจจังก่อโอ้ยจบปังอ่าพี่อ่าพี่โจจังก่อไอ้ย้อยกูนี่อ่าตอดมาเจอจบจบฟองมาได้ ជាយាមនឹងកុំឲ្យធ្វើខុសទោះជាចេតនាឬអចេតនាវាគឺជាកំហុសព្រោះវាជាបំរាមនៅក្នុងបទវិជ្ជាបញ្ញាទេទោះជាយ៉ាងណាក៏ដោយគេថាយើងគេចំណេញពីគូប្រកួតរបស់ខ្លួន ยังกระจัดกระจายบอลต่อการประกวดมาดันต้นไอ้ยาวไปเจอไปปีเจอเจ้าท่านไทยวิ่งว่าต้องตั้งกองมาต้องตั้งกองมาต้องตั้งกองมาว่า บ่มันกัดบ่อาจจะมุดบ่ต้องการไปบุญบ่ไทยที่โดยลองให้บ่ไทยมาได้ที่ bà chưa là vậy tăng ơi
tên tìm mùi rồi đã cơn mời cú tìm mì đại diện cú tìm mùi tên tìm mùi đức tìm mì Thank you.
bạn chỉ riêng toàn lời có con tay mẹ để trâu nó có còn thằng lơ giữa quý thư có mình trong tới đây chẳng lục chẳng rong còn mười chẳng nằm mình to cao mày luôn ចក្រមទី5លោកហិនសៃហេងជាអ្នកកាត់ក្តីជូនដល់អ្នកទាំងពីរដែលត្រូវឡើងទៅកាន់ជុំទី2បន្តចក្រមទី5លោកហិនសៃហេងបន្តបន្ទូជូនដល់កីឡាករបង្គោលក្រហមហាសប្របួនបង្គោលខៀវហាសប្របីចក្រមទី6លោកហិនសៃហេងបន្តបន្ទូជូនដល់កីឡាករបង្គោល